បរបច្ចុប្បន្នខ្ញុំមានធ្វើអីធ្វើតែស្រែមកវាធ្វើស្រែដំណាំដំណាំអីតិចតួចយ៉ាងដូចដំបូងហ្នឹងអារឿងផ្ទះមេកុងហ្នឹងណែគ្រូសរិទ្ធហ្នឹងគាត់មកខ្ញុំកំពុងនោះធ្វើក្រង់ដាក់ស្រូវផ្ទះអីឡៃផ្ទះចាស់អីឡៃនោះគាត់មកដំណាក់ដំណងគាត់ឲ្យกระดาษណែរូបភាពមើលខ្ញុំជាមើលឲ្យសួរស្រីស្អីនោះភាសាដល់ថ្ងៃមួយក៏គ្រូសរិទ្ធមកអញ្ជើញខ្ញុំទៅទីរួមខេត្តហ្នឹងឲ្យទៅសម្ពោធផ្ទះហ្នឹងបានខ្ញុំក៏អញ្ជើញទៅដែរទៅឃើញឡើងមើលពេលស្ដាប់ណែបងបងនៅខាងហ្នឹងណែណែនាំប្រាប់ខ្ញុំហើយនោះខ្ញុំឡើងមើលឃើញស្រឡាញ់ស្អាតហើយរៀងរឹងមាំអាខ្ញុំតាំងចិត្តថាវាមកផ្ទះវិញប្រាប់ស្អីថាអីឆ្លើយយកមួយហើយផ្ទះមេកុងរឹងណាស់ហើយតលាយល្អណាស់ហើយកំភៃសោះរឿងកដៅគេមានកំរាលមានអីស៊ូបួលបានស្អីគេអីមិនទៅអញ្ចឹងក៏សម្រេចចិត្តថាធ្វើបដ ாய் ទៅ